កាលណាយើងត្រៀមចិត្តទទួលយកបញ្ហានៅពេលដែលបញ្ហាកើតគឺសេចក្តីទុកផ្លូវចិត្តរបស់យើងមិនសូវកើតមានខ្លាំងទេបងប៉ុន្តែសម្រាប់ញោមទាវមកមើលទៅនៅតែក្រៀមក្រំរហូតទល់គ្នាថ្ងៃហ្នឹងនៅតែមិនទាន់ឲ្យញឹមស្រស់នៅឡើយទេបងទៅរដ្ឋនីនិមន្តសម្ដែងបទធម៌ទេសនាជាពិសេសថ្ងៃបុណ្យរហូតដល់ថ្ងៃ7ថ្ងៃហើយទឹកភ្នែករបស់គាត់នៅតែហូរអាត្មាសង្កេតមើលឃើញដោយសារអីដោយសារនឹករលឹកដល់គ្រាការដែលរស់នៅជាមួយគ្នាមានអនុស្សាវរីយ៍ច្រើនបងហើយម្យ៉ាងឲ្យអាដាមបណ្ឌិតគាត់ស្លូតបងស្លូតល្អណាស់មិនសូវចេះមាត់ចេះកអីទេម៉ាត់ម៉ាត់ណាពេលខ្លះគាត់លោកសັບអាត្មាថាកណាណាស្រឡាញ់ញោមទាវខ្លាំងប៉ុន្តែគាត់កាចបន្តិចគាត់ថាចឹងគាត់ណាកាចបន្តិចណាគាត់ខ្លាចញោមទាវតើបងណាឥឡូវយើងនិយាយពីដូចអាត្មាបច្ចៈចឹងកាលណាយើងត្រៀមចិត្តទទួលយកបញ្ហាដោយយល់ច្បាស់ថាសភាវៈលើលោកនេះសុទ្ធតែគ្មានអ្វីកំណត់ណាតាំងនៅមុំការជួបហើយនឹងការប្រត់ណានេះគឺកំណត់អាស្រ័យទៅលើកម្មដែលអាត្មាសាបញ្ជាក់ថាកម្មដូចជាអ្នកនិពន្ធណាដោយរឿងយើងមើលរាល់ថ្ងៃមានអ្នកនិពន្ធសាច់រឿងមានអ្នកដើរតួយ៉ាងណាមិញយើងគ្រប់គ្នាអាត្មាឧបមាថាដូចជាអ្នកដើរតួទាំងញោមទាំងអាត្មាទាំងអស់គ្នានឹងដូចអ្នកដើរតួរឿងបាទរីឯអ្នកនិពន្ធដែលយើងដើរគឺកម្មជាកុសលនិងអកុសលណាកាលណាពីមុនយើងសន្សំកម្មជាកុសលច្រើនគេចាប់ចែងឲ្យយើងទៅកើតកើតមកភ្លាមជាកូននាយករដ្ឋមន្ត្រីកូនឧបនាយករដ្ឋមន្ត្រីកូនទេសរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីកូនអុកញ៉ាកូនអាយដាមណាភ្លាមភ្លាមឲ្យបាត់បងទៅតាមហេតុដែលយើងបានសន្សំមកអញ្ចឹងបានអាត្មាសាដាស់តឿនថាគួរគប្បីយើងខំប្រឹងធ្វើម៉េចសន្សំគុណដល់តម្លៃនៃសេចក្តីល្អនឹងឲ្យបានច្រើនហាត់ពុតលត់ដំអប់រំផ្លូវចិត្តរបស់យើងនេះឲ្យសេចក្តីសុខផ្លូវចិត្តអត់ប្របាក់ទេញោមតាំងពីពេលយើងបើកភ្នែករហូតដល់ពេលយើងនិន្ទ្រាបាត់ភ្នែកទៅវិញនៅពេលណាដែលយើងបានធ្វើសេចក្តីល្អតាមរយៈផ្លូវទាំង3ទាំងកាយយទ្វាវិច័យទ្វាមនោទ្វានិយាយឲ្យងាយស្រាប់ថាផ្លូវកាយផ្លូវវិចារផ្លូវចិត្តរបស់យើងនេះបានប្រព្រឹត្តល្អអាចផ្ដល់សេចក្តីសុខឲ្យអ្នកនៅជុំវិញខ្លួនរបស់យើងគេបានសេចក្តីសុខបើកចិត្តឲ្យទូលាយរស់នៅធ្វើម៉េចឲ្យខ្លួនឯងបានសុខនិងអ្នកនៅជុំវិញខ្លួនបានសុខនោះសេចក្តីសុខផ្លូវចិត្តរបស់យើងគឺស្ងប់